អូនក្រៅពីបន្លែនិងផ្លែឈើអ្នកអាចត្រូវឲ្យបានចេញទៀតក្នុងថង់តែមួយកាត់បន្ថយថង់ផ្លាស្ទិកបញ្ចូលទំនិញក្នុងថង់តែមួយ